កម្មករ2នាក់ស្លាប់និងជាង30នាក់រងរបួសក្នុងករណីគ្រោះថ្នាក់ក្រឡាប់រថយន្តស្វាយរៀងយ៉ាងហោចណាស់កម្មការនី2នាក់បានស្លាប់និងចំនួន30នាក់ផ្សេងទៀតរងរបួសធ្ងន់និងស្រាលពីម្សិលមិញក្នុងអបតវហេតុគ្រោះថ្នាក់ចរាចរណ៍មួយកើតឡើងដោយសារក្រឡាប់រថយន្តនៅភូមិកំពង់រទេសឃុំពពែតស្រុកស្វាយទៀបខេត្តស្វាយរៀងដោយអ្នកបើកបរបានរត់គេចខ្លួនខណៈដែលអាជ្ញាធរបានបញ្ជូនអ្នករងរបួសទាំងនោះទៅមន្ទីរពេទ្យដើម្បីសង្គ្រោះបន្ទាន់លោកហាសប៊ុនធីប្រធានមន្ទីរការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈខេត្តស្វាយរៀងបានប្រាប់ភ្នំពេញប៉ុស្តិ៍ពីម្សិលមិញថាកម្មការនីរោងចក្រយូលីចំនួន2នាក់បានស្លាប់ក្នុងអបតវហេតុគ្រោះថ្នាក់ចរាចរណ៍នៅទីតាំងខាងលើនៅម៉ោងប្រហែលជា 7:10 នាទីព្រឹកថ្ងៃទី30ខែកក្កដានេះទី1ឈ្មោះរនស្រីអូនភេទស្រីបម្រើការងារនៅរោងចក្រយូលីនិង2ឈ្មោះគង់ចន្ទធីភេទប្រុសបម្រើការងារនៅរោងចក្រយូលីជាមួយគ្នាចំណែកកម្មការនីចំនួន31នាក់ផ្សេងទៀតបានរងរបួសធ្ងន់និងស្រាលលោកប្រាប់ថាគ្រោះថ្នាក់ចរាចរណ៍នេះកើតឡើងដោយសាររថយន្តកូរ៉េមួយគ្រឿងដឹកកម្មករនិយោជិតបើកបរក្នុងល្បឿនលឿនហើយជន់ហ្វ្រាំងខ្លាំងពេកមិនបានប្រយ័ត្នក៏បោកក្រឡាប់ទៅម្ខាងថ្នល់ទៀតជនរងគ្រោះរបួសធ្ងន់ចំនួន15នាក់ត្រូវបានបញ្ជូនទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យបង្អែកជីភូនិង16នាក់ផ្សេងទៀតកំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យបង្អែកខេត្តស្វាយរៀងលោកប៊ុនធីបញ្ជាក់ថាឥឡូវនេះយើងមានភ្នាក់ងារប្រចាំការនៅមន្ទីរពេទ្យបង្អែកទាំងពីរនិងមន្ត្រីបុគ្គលិកបសសខេត្តស្វាយរៀងយើងកំពុងជួយសម្របសម្រួលបន្តដើម្បីឲ្យពួកគាត់សម្រាប់ព្យាបាលនៅមន្ទីរពេទ្យបង្អែកទាំងពីរនឹងចំណែកអ្នកបើកបរបានរត់គេចខ្លួនហើយសមត្ថកិច្ចក៏កំពុងតាមចាប់ខ្លួនដែរ លោកកែវសុភ័ក្រអធិការនគរបាលស្រុកស្វាយទៀបនិងលោកលឹកនាងអធិការរងនគរបាលស្រុកស្វាយទៀបទទួលបន្ទុកផ្នែកចរាចរណ៍ខេត្តស្វាយរៀងកាលពីម្សិលមិញមិនទាន់អាចតាក់ទងសុំការបញ្ជាក់ជុំវិញករណីនេះបាននៅឡើយនោះទេលោកពុំសុគន្ធីតំណាងកម្មករនៃសម្ព័ន្ធសហជីពចលនាកម្មករប្រចាំនៅរោងចក្រយូលីនៅខេត្តស្វាយរៀងបានថ្លែងថាមុនពេលកើតហេតុក្រុមកម្មករករណីធ្វើដំណើរធ្វើការទៅតំបន់សេដ្ឋកិច្ចពិសេសសានតុងដោយជិះរថយន្តដូចសពមួយដងពេលមកដល់ចំណុចកើតហេតុអ្នកបររថយន្តបានបើកប៉ាម៉ូតូមួយគ្រឿងក្នុងល្បឿនលឿនហើយប្រាប់ហើយគ្រប់គ្រងល្បឿនមិនបានក៏រេចង្កូតទៅផ្លូវម្ខាងបណ្ដាលឲ្យក្រឡាប់តែម្ដងលោកថាអ្នកបើកបររថយន្តកូរ៉េខាងលើនេះគាត់ទៅតែចេះបើកបរបានមួយថ្ងៃគឺមិនទាន់ស្ទាត់ជំនាញនៅឡើយប៉ុន្តែកន្លងមកគាត់ធ្លាប់បានបើកបរត្រាក់ទ័រហើយគាត់ក៏មកដឹកជញ្ជូនកម្មការនេះនៅព្រឹកថ្ងៃនេះម្សិលមិញអញ្ចឹងគឺទៅតែជាលើកដំបូងប៉ុណ្ណោះពេលគ្រោះថ្នាក់នេះគាត់បានរត់គេចខ្លួនបាត់ប៉ុន្តែគាត់ក៏មានរបួសតិចតួចដែរគ្រាន់តែអាចរត់គេចបានលោកច័ន្ទតារាប្រធានមន្ទីរពេទ្យបង្អែកខេត្តស្វាយរៀងកាលពីម្សិលមិញមិនទាន់អាចស្វែងរកប្រភពតាក់ទងសុំការបញ្ជាក់ពីស្ថានភាពជំងឺរបស់កម្មករទាំងនោះបានទេស្ដីប្រកាសព័ត៌មានស្ដីពីអបតវហេតុគ្រោះថ្នាក់ចរាចរណ៍របស់ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈម្សិលមិញបង្ហាញថាក្រសួងបានទទួលដំណឹងថាមានអបតវហេតុគ្រោះថ្នាក់ចរាចរណ៍ដោយរថយន្តដឹកកម្មករនិយោជិតបើកបរជន់ហ្វ្រាំងខ្លាំងពេកបណ្ដាលឲ្យក្រឡាប់នៅម្ខាងថ្នល់នៅទីតាំងនិងពេលវេលាខាងលើបណ្ដាលឲ្យកម្មការនិយោជិតរងរបួសសរុបចំនួន33នាក់ក្នុងនោះមានអ្នកស្លាប់2នាក់ក្រសួងបន្តថាជនរងគ្រោះទាំងអស់បានទទួលការជួយសង្គ្រោះយ៉ាងយកចិត្តទុកដាក់ពីសំណាក់អាជ្ញាធរនិងមន្ត្រីបេឡាជាតិរបបសសសសង្គមក្រសួងការងារបញ្ជាក់ថាក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងបន្តជួយដោះស្រាយទុក្ខលំបាករបស់បងប្អូនកម្មការនេះនិងក្រុមគ្រួសារទៅតាមគោលការណ៍
របបសន្តិសុខសង្គមរបស់បេឡាជាតិបសសសន្តិសុខសង្គមលោកហ៊ីមយ៉ានអគ្គស្នងការនគរបាលជាតិបានថ្លែងក្រោយចប់កម្មវិធីផ្សព្វផ្សាយច្បាប់ស្តីពីចរាចរណ៍ផ្លូវគោកសុវត្ថិភាពចរាចរណ៍លើមធ្យោបាយដឹកជញ្ជូនគ្រប់ប្រាប់អ្នកបើកបរយន្តដឹកកម្មករនៅខេត្តកំពង់ឆ្នាំងនាថ្ងៃទី26ខែកក្កដាថាក្នុងជំហានទី1នេះចំនួនកម្មករគ្រោះថ្នាក់កើនឡើងដល់ទៅ 31% នៃចំនួនគ្រោះថ្នាក់ចរាចរណ៍សរុបដែលឆ្នាំមុនមានតែ 17% ប៉ុណ្ណោះលោកបន្តថាកត្តាគ្រោះថ្នាក់របស់កម្មករគឺជាគោលដៅសំខាន់មួយត្រូវតែយកចិត្តទុកដាក់ខ្លាំងបំផុតព្រោះពួកគាត់ភាគច្រើនបានងាកមកប្រើប្រាស់មធ្យោបាយផ្ទាល់ខ្លួនមួយចំនួនទៅបន្តជិះរថយន្តដែលធ្វើឲ្យមានការកកស្ទះចរាចរណ៍ឬធ្វើឲ្យផ្លូវមានភាពមមាញឹកហើយក៏ធ្វើឲ្យមានការប្រឈមនឹងគ្រោះថ្នាក់ច្រើនផងដែរលោកហ៊ីមយ៉ានបានបញ្ជាក់ថាយើងចាប់ផ្ដើមផ្សព្វផ្សាយពីច្បាប់ចរាចរណ៍ទៅកាន់កម្មករនិងអ្នកបើកបររថយន្តដឹកកម្មករឲ្យបានយល់ពីច្បាប់និងការបើកបរបានត្រឹមត្រូវអញ្ចឹងយើងចង់ឲ្យគាត់យល់ថាការបើកបរគឺជាការទទួលខុសត្រូវខ្ពស់បំផុតគឺទទួលខុសត្រូវលើជីវិតមនុស្សទទួលខុសត្រូវខ្លួនឯងនិងចំពោះមុខច្បាប់ក្រៅពីនេះយើងបន្តរឹតបន្តឹងច្បាប់និងបើកយុទ្ធនាការរឹតបន្តឹងច្បាប់ Two garment workers killed, 31 injured in Swiring Province road accident. Two garment workers were killed and more than 30 others injured on Tuesday in the road accident in Swiring Province, Svai Tiep District. Police are on the lookout for the driver who fled the scenes. Provincial Department of Labour and Vocational Training Director Hassa Bunti identified the deceased as a woman named Ron Sreon, a man named Kung Chanti. Both were workers at Yungli International Factories. He told the Post the accident happened in Papay Commune, Kampong Rote village at 7:10 a.m. on Tuesday. 31 other workers suffered seriously and minor injuries in the crash. Bunti said the driver of the truck which was transporting the workers was going too fast and when he slams on the brakes, the truck overturned, he said. Bunti said 15 workers who were seriously injured were rushed to the emergency department at the Jipu Referral Hospital and 16 others were being cared for the provincial referral hospital. Now we have agents on standby at 2 referral hospitals and we have called into officials and staff from the National of Social Security Fund in Swiring Province. The authorities are attempting to find and arrest the driver, he said. Neither Svai Tiep District Police Chief Kail Supon nor Liet Neng, the Deputy District Police Chief in charge of traffic, could be reached for comment on Tuesday. Pum Sukonti, a union representative at the factory, said that before the accident, the workers were traveling on the track to the Santung Special Economic Zones as usual. He said that as the driver was overtaking a motorbike at high speed, the truck lost control, veered onto the other side of the road and overturned. The driver had only started driving the truck today. He wasn't skilled yet. In the past he drove a tractor and just came to transport the workers today, so this is his first time driving the truck. After the accident he ran away from the scenes, Sukunti said. The Post was unable to reach Swiring Provincial Referral Hospital Director Chandara for an update on the workers' condition on Tuesday. A press release about the accident issued by the Ministry of Labour and Vocational Training said the ministry had received information that the driver had slammed on his brakes, causing the truck to overturn on the other side of the road.
All the injured workers have received assistance and care from the authorities and NSSF officials. As of the 10 a.m. on July 30, 15 workers are being cared for at the Jipu Referral Hospital, while the 16 others were sent to the Provincial Referral Hospital for treatment. The Ministry of Labour and Vocational Training will continue to help address the difficulties of the workers and their families using the NSSF program, the ministry wrote, speaking after an event on Saturday in Kampong Chnang province to publicize the law on road traffic. Him Yan, the Deputy National Police Chief in charge of traffic, said that this year 31% of the accidents involved factory workers, while last year the figure was 17%. We must pay the utmost attention to workers' accidents. Some people still traveling on track, but many have turned to use their own means of transport. This has caused traffic congestion, and as an increase in accidents, we have begun educating workers and their drivers about traffic laws to encourage them to drive carefully. We want people to understand that driving bears great responsibility and their life as at stake. We are also continuing to tighten the law and run campaigns to spread information about the law and road safety, he said.